ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសដាមន្ត្រីបកកណ្ដាលអំណាចថាការខំប្រឹងឲ្យអន្តរជាតិដាក់សម្ពាធរដ្ឋាភិបាលលោកហ៊ុនសែនឲ្យឈប់ធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជានឹងមិនបានផលនោះឡើយព្រោះគេមិនស្ដាប់មន្ត្រីណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានតែងតែចេញមុខរិះគន់សកម្មភាពនិងចោទប្រកាន់ថាក្រមកញ្ញាកឹមមនុស្សវិទ្យាដែលធ្វើសកម្មភាពគៀកងឲ្យអន្តរជាតិដាក់សម្ពាធលើរដ្ឋាភិបាលលោកហ៊ុនសែននោះថាជាក្រមឧទាមនិយមក្រៅប្រទេសលោកអះអាងបន្ថែមថាទង្វើបែបនេះគ្មានបានផលអ្វីក្រៅពីការដាក់បន្ទុកកាន់តែធ្ងន់បន្ថែមលើមន្ត្រីគណៈបកសង្គ្រោះជាតិតែប៉ុណ្ណោះហើយគាត់តាំងពីដើមមកគឺថាគាត់ធ្វើនៅសហរដ្ឋអាមេរិកបន្ទាប់មកគាត់រត់ទៅ EU ហើយបន្ទាប់មកគាត់រត់ទៅញូវយ៉កដើម្បីនឹងចូលទៅជួបបេសកជនអចិន្ត្រៃយ៍របស់សហរដ្ឋអាមេរិកនិង EU នៅអង្គការសហជាតិទៀតក៏ប៉ុន្តែលទ្ធផលឃើញថាវាអត់មានផ្លែផ្កាអីទេបាទអញ្ចឹងទោះបីគាត់រត់ទៅបារាំងក្តីក៏រត់ទៅអាឡឺម៉ង់ក្តីក៏អាឡឺម៉ង់មិនមែនធំជាងអាមេរិកទេបាទក្រោយពីត្រូវបានហាមឃាត់សិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំនៅប្រទេសកម្ពុជាដោយអាជ្ញាធរលោកហ៊ុនសែនមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានភៀសខ្លួនចេញទៅក្រៅប្រទេសដើម្បីតស៊ូមតិលើឆាកអន្តរជាតិវិញកញ្ញាកឹមមនុស្សវិទ្យាថ្លែងទៅកាន់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅទីក្រុងប៉ារីប្រទេសបារាំងកាលពីថ្ងៃទី13ខែមករាថានៅពេលដែលគណៈបកប្រជាជនកម្ពុជាបង្ហាញចរិតផ្ដាច់ការរបស់ខ្លួនដោយចាប់ខ្លួនលោកកឹមសុខារំលាយគណៈបកសង្គ្រោះជាតិនិងរំលោភសិទ្ធិមនុស្សជាដើមនោះធ្វើឲ្យកញ្ញាទទួលជោគជ័យលើការងារការទូតច្រើននៅពេលជួបអន្តរជាតិកញ្ញាកឹមមនុស្សវិជ្ជាកំពុងជួបមន្ត្រីការបរទេសដែលជាប្រទេសទីផ្សារធំធំរបស់កម្ពុជាមានប្រទេសបារាំងអង់គ្លេសនិងអាល្លឺម៉ង់ជាដើមកញ្ញាកឹមមនុស្សវិជ្ជាស្នើទៅពលរដ្ឋនៅទីនោះឲ្យចូលរួមយ៉ាងពេញទំហឹងដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលលោកហ៊ុនសែនជាពិសេសឲ្យធ្វើបាតកម្មឲ្យដោះលែងលោកកឹមសុខាទាមទារយកមកវិញនៅអ្វីដែលបកកណ្ដាលអំណាចបានប្លន់យកនិងលើកទឹកចិត្តដល់សកម្មជននិងអ្នកគាំទ្របកសង្គ្រោះជាតិនៅក្នុងប្រទេសឲ្យក្រោកតវ៉ាអ្នកវិភាគនយោបាយលោកបណ្ឌិតឡៅម៉ុងហៃយល់ថាដោយសារគណៈបកប្រជាជនកម្ពុជាកំពុងដឹកនាំប្រទេសបែបកុម្មុយនីសដោយជាប្រើវិធីផ្ដួលគូប្រកួតតាមរូបភាពធ្វើទុកបុកម្នេញបែបនេះគណៈបកប្រឆាំងត្រូវតែស្វែងរកការអន្តរាគមន៍ពីអន្តរជាតិលោកយល់ថាគណៈបកប្រឆាំងនឹងអាចទទួលបានជ័យជំនះព្រោះសហគមន៍អន្តរជាតិកំពុងតែថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនសែនជាបណ្ដាហើយបាទលោកនាងជាទីមេត្រីក្រមមេធាវីការពារក្តីឲ្យលោកកឹមសុខាបានដាក់ពាក្យបណ្ដឹងទៅសភាស៊ើបសួរសាលាឧទ្ធររួចរាល់ហើយដើម្បីស្នើសុំឲ្យកូនក្តីបាននៅក្រៅឃុំបណ្ដោះអាសន្នយើងបានដាក់ពាក្យសុំនៅក្រៅឃុំកាលពីក្នុងថ្ងៃទី11ហើយនៅថ្ងៃទី15ហ្នឹងគឺចៅក្រមស៊ើបសួរនៃសាលាដំបងហ្នឹងគាត់បានចេញសេចក្តីសម្រេចមួយគឺដឹកការសម្រេចបានសុំដោះលែងហើយក្រមមេធាវីបានសម្រេចចិត្តដាក់ពាក្យសុំដឹងអធិរទៅនឹងដឹកការសម្រេចបានសុំដោះលែងទៅសាលាអធិរដើម្បីឲ្យសភាស៊ើបសួរមកមកគំពិនិត្យនឹងសម្រេចការមួយចំពោះការស្នើសុំហ្នឹងបាទចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានចេញដីកាសម្រាប់បដិសេធសំណើរបស់ក្រមមេធាវីដោយសម្រេចមិនអនុញ្ញាតឲ្យលោកកឹមសុខានៅក្រៅឃុំជាបណ្ដោះអាសន្នឡើយសេចក្តីសម្រេចរបស់ចៅក្រមស៊ើបសួរនេះបានលើកមូលហេតុថាផ្អែកតាមមាត្រា205នៃក្រមនីតិវិធីព្រហ្មទណ្ឌគឺរក្សាជនចោទទុកដើម្បីបន្តការសាកសួរតាមនីតិវិធីច្បាប់អ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡៅម៉ុងហៃលើកឡើងថាសំណើសុំនៅក្រៅឃុំរបស់មេធាវីលោកកឹមសុខានឹងមិនទទួលបានជោគជ័យទេលោកបណ្ឌិតឡៅម៉ុងហៃយល់ថាសំណើរបស់មេធាវីគ្រាន់តែបានជួយរំលឹកនិងជួយដាស់តឿនថាការចាប់ខ្លួនលោកកឹមសុខាជាការចាប់ខ្លួនដោយខុសច្បាប់លោកបណ្ឌិតឡៅម៉ុងហៃយល់ថាដរាបណានៅតែគ្មានសម្ពាធខ្លាំងពីសហគមន៍អន្តរជាតិដែលប៉ះពាល់ដល់ផលប្រយោជន៍របស់ថ្នាក់ដឹកនាំរដ្ឋាភិបាលធ្ងន់ធ្ងរទេលោកកឹមសុខានឹងមិនត្រូវបានដោះលែងនោះឡើយ
បាទចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីបានចេញលិខិតបដិសេធមិនអោយក្រមតំណាងរាស្ត្រប្រជាឆាំងអាចចូលជួបលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនៅក្នុងពន្ធនាគារត្រពាំង plong បានឡើយការសម្រេចចិត្តរបស់លោកគីរិទ្ធីធ្វើឡើងកាលពីថ្ងៃទី17មករាក៏ប៉ុន្តែទើបផ្សព្វផ្សាយនៅថ្ងៃទី19មករាដើម្បីឆ្លើយតបទៅនឹងសំណើរបស់តំណាងរាស្ត្រជាប់ឆ្នោតនៅមណ្ឌលខេត្តកំពង់ចាមលោកម៉ៅមនីវ័នលោកគីរិទ្ធីបានប្រាប់ពីមូលហេតុថាសំណុំរឿងលោកកឹមសុខាកំពុងស្ថិតក្នុងចំណាត់ការស៊ើបសួរនិងស្រាវជ្រាវប្រមូលភស្តុតាងហេតុនេះការជួបឬសួរសុខទុក្ខគឺគេអនុញ្ញាតឲ្យតែមេធាវីនិងក្រុមគ្រួសារតែប៉ុណ្ណោះកាលពីថ្ងៃទី16ខែមករាតំណាងរាស្ត្រជាប់ឆ្នោត2ឆន្ទៈរាស្ត្រចំនួន5រូបបានស្នើសុំចូលជួបលោកកឹមសុខានៅថ្ងៃទី19មករានៅក្នុងពន្ធនាគារត្រពាំង plong លោកម៉ៅមនីវ៉ាន់ធ្លាប់អះអាងថាប្រសិនបើចៅក្រមស៊ើបសួរមិនអោយលោកចូលជួបលោកកឹមសុខាក្រុមរបស់លោកនឹងបន្តដាក់សំណើជារៀងរាល់សប្តាហ៍រហូតទទួលបានការអនុញ្ញាតបាទលោកនាងជាទីមេត្រីថ្ងៃសុក្រទី19ខែមករានេះគឺជាថ្ងៃចាប់ផ្ដើមនៃមហាសន្និបាតគណៈកម្មាធិការកណ្ដាលនៃរយៈនៃគណៈបកប្រជាជនកម្ពុជារយៈពេល3ថ្ងៃលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជានាយករដ្ឋមន្ត្រីគ្រាន់តែថ្លែងបើកកម្មវិធីក៏ប៉ុន្តែលោកនៅមិនទាន់ថ្លែងសារស៊ីជម្រៅអ្វីនៅឡើយទេលោកសុកអេសានអ្នកនាំពាក្យនៃគណៈបកឲ្យដឹងថាថ្ងៃនេះអង្គសន្និបាតបានអានរបាយការណ៍នយោបាយនិងការផ្សព្វផ្សាយផែនការនៃការបោះឆ្នោតលោកបន្តថាថ្ងៃទី2និងថ្ងៃទី3នៃមហាសន្និបាតជាថ្ងៃកែសម្រួលឡើងវិញនៅខ្លឹមសារនយោបាយតាមមតិមហាសន្និបាតនិងការអនុម័តលើខ្លឹមសារនៃមហាសន្និបាតអនុទេគឺសម្រាប់អានជាសេចក្តីផ្ដើមបន្តិចគេថាមកវាជាខណ្ឌមករំងធំហើយដល់ហើយគឺសម្ដេចបានប្រគល់ជូនទៅសម្ដេចអនុប្រធានគណៈបកអានបន្តបាទពីព្រោះវាវែងអសតូចតូចទៀតបាទចែកគ្នាបាទតាមការបញ្ជាក់របស់លោកសុកអេសានថ្ងៃសំខាន់នៃមហាសន្និបាតនេះគឺជាថ្ងៃទី3ដែលជាថ្ងៃបញ្ចប់ពេលនោះលោកហ៊ុនសែននឹងថ្លែងការដើម្បីវាយតម្លៃស្ថានភាពក្នុងប្រទេសក្នុងនាមជាប្រធានគណៈបកក្រៅពីនេះក៏មានការបោះឆ្នោតបំពេញបន្ថែមសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកផងដែរអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិមួយឈ្មោះ Frontline Defender ស្នើឲ្យតុលាការកម្ពុជាទម្លាក់បទចោទប្រកាន់ប្រឆាំងនឹងអតីតមេដឹកនាំសហជីពសេរីកម្មករគឺលោកជាមនីអង្គការនេះក៏ស្នើឲ្យអាជ្ញាធរធានាសុវត្ថិភាពព្រមទាំងស៊ើបអង្កេតករណីគំរាមសម្លាប់លោកជាមនីដែលកំពុងលាក់ខ្លួននៅទីតាំងមួយអយ្យការអមសាលាដំបងរាជធានីភ្នំពេញចេញដីកាកោះហៅលោកជាមនីឲ្យចូលបំភ្លឺកាលពីព្រឹកថ្ងៃទី22ខែមករាពីបទញុះញង់តាមបណ្ដឹងរបស់សហភាពនិងសហព័ន្ធសហជីពដែលគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាចំនួន120ដែលបានចោទលោកជាមនីថាបានញុះញង់ឲ្យសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសកម្ពុជាសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Frontline Defender ឲ្យដឹងថាកាលពីថ្ងៃទី18ធ្នូមានក្រុមមនុស្សមួយក្រុមបានសម្រុកចូលផ្ទះលោកជាមនីដើម្បីប្រុងចាប់ខ្លួនលោកក៏ប៉ុន្តែលោកជាមនីបានគេចខ្លួនរួចលោកជាមនីក៏ឲ្យដឹងថាមន្ត្រីក្រសួងមហាផ្ទៃនិងតុលាការគម្រាមថាប្រសិនបើលោកមិនអាចគេចចេញពីកម្ពុជានោះទេលោកក៏នឹងមានវាសនាដូចបងប្រុសរបស់លោកគឺលោកជាវិជាដែលត្រូវឃាតករបាញ់សម្លាប់ទាំងកណ្ដាលថ្ងៃត្រង់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Frontline Defender ក៏ស្នើរដ្ឋាភិបាលឈប់ធ្វើទុកបុកម្នេញសកម្មជនការពារសិទ្ធិមនុស្សនិងធានាថាពួកគេអាចធ្វើសកម្មភាពបានដោយគ្មានការភ័យខ្លួននិងការគាបសង្កត់ពីតុលាការបាលូននាងជាទីមេត្រីពលរដ្ឋបូរីកេឡាប្រមាណ10នាក់បានផ្អាកការតវ៉ានៅមុខផ្ទះអ្នកស្រីស៊ុយសុផានម្ចាស់ក្រុមហ៊ុនផានអ៊ីមិចក្រោយពេលដែលអាជ្ញាធរខណ្ឌ7មករាសន្យាផ្ដល់សំណងផ្ទះសម្បែងនៅសប្តាហ៍ក្រោយ
ពលរដ្ឋបុរីកេឡាលោកស្រីងៅណារីមានប្រសាសន៍ថាពួកគាត់បានតវ៉ាពេញមួយព្រឹកនៅខាងមុខផ្ទះអ្នកស្រីសុយសុផានក្នុងខណ្ឌទួលគោកដើម្បីចង់ជួបអ្នកស្រីសុយសុផានផ្ទាល់ពីព្រោះកន្លងមកការចរចាជាមួយអាជ្ញាធរមិនត្រូវរើគ្នាឡើយទោះជាយ៉ាងណាក៏ដោយអ្នកស្រីសុយសុផានមិនដែលចេញមកជួបពលរដ្ឋឡើយផ្ទុយទៅវិញអាជ្ញាធរខណ្ឌ7មករាបានតាមហៅពួកគាត់ឲ្យត្រឡប់ទៅដោះស្រាយនៅខណ្ឌវិញអ្នកស្រីបន្តថាអ្នកភូមិព្រមតាមសំណើរបស់អាជ្ញាធរនៅពេលនេះព្រោះអាជ្ញាធរបានសន្យាយកសំណូមពររបស់ពួកគាត់ដែលនៅសេសសល់10គ្រួសារទៅប្រជុំជាមួយសាលាក្រុងនិងផ្ដល់ដំណោះស្រាយឲ្យត្រឡប់មកវិញនៅថ្ងៃច័ន្ទឬថ្ងៃអង្គារសប្តាហ៍ក្រោយបាទកាលពីថ្ងៃទី17មករាពួកគាត់បានទៅលើកបដាស្រ័យតវ៉ានៅមុខផ្ទះអ្នកស្រីសុយសុផាន់ម្ដងហើយក៏ប៉ុន្តែអ្នកស្រីសុយសុផាន់បានបញ្ជាឲ្យអ្នកបើករថយន្តចេញមកជួបពលរដ្ឋហើយដោយប្រាប់អ្នកភូមិឲ្យទៅចរចាជាមួយអាជ្ញាធរខណ្ឌនិងសាលារាជធានីភ្នំពេញវិញពីព្រោះអ្នកស្រីសុយសុផាន់ថាអ្នកស្រីបានប្រគល់សិទ្ធិឲ្យអាជ្ញាធរហើយកាលពីថ្ងៃទី15មករាអាជ្ញាធរខណ្ឌ7មករាបានយល់ព្រមដោះស្រាយឲ្យពលរដ្ឋក្នុងមួយគ្រួសារ $15,000ក៏ប៉ុន្តែពលរដ្ឋមិនទាន់យល់ព្រមដោយសារតែគ្រួសារនីមួយនីមួយទាមទារសំណងផ្សេងផ្សេងពីគ្នាបាទក្រមពរដ្ឋនៅថ្ងៃសុក្រនេះបានលើកគ្នាទៅតវ៉ាប្រឆាំងអាជ្ញាធរខេត្តកោះកុងនិងក្រុមហ៊ុនចិនមួយឈ្មោះ Union Development Group នៅទីតាំងដីទំនាស់បន្ទាប់ពីក្រុមហ៊ុនបានដឹកនាំកម្លាំងអាជ្ញាធរនិងសន្តិសុខចុះដុតកំទេចផ្ទះពលរដ្ឋ8គ្រួសារនិងកាប់បំផ្លាញផលដំណាំពលរដ្ឋជាច្រើនហិកតាកាលពីសប្តាហ៍មុនតំណាងពលរដ្ឋម្នាក់គឺលោកស្រីមឿងសារាយរៀបរាប់នៅថ្ងៃទី19ខែមករានេះថាប្រជាពលរដ្ឋជិត50នាក់បានជិះគោយន្តនិងម៉ូតូទៅតវ៉ានិងបណ្តេញក្រុមអាជ្ញាធរនិងសន្តិសុខក្រុមហ៊ុនដែលបានឈរជើងការពារទីតាំងដីមានទំនាស់ឲ្យចាកចេញពីទីនោះវិញលោកស្រីបន្តថាពលរដ្ឋបាននាំគ្នារុះរើរោងស្នាក់នៅបណ្ដោះអាសន្នរបស់ក្រុមអាជ្ញាធរនិងសន្តិសុខរបស់ក្រុមហ៊ុនតែពុំបានកើតមានអំពើហិង្សានោះឡើយក្រមពលរដ្ឋអះអាងថាកាលពីថ្ងៃទី11ខែមករាមន្ត្រីក្រសួងបរិស្ថានលោកគឹមលេងដែលប្រចាំការនៅក្នុងក្រុមហ៊ុនចិន Union Development Group បាននាំកម្លាំងកងរាជអាវុធហត្ថខេតមានអាវុធគ្រប់ដៃនិងកម្លាំងសន្តិសុខរបស់ក្រុមហ៊ុនប្រមាណជាង50នាក់ចូលរុះរើនិងដុតផ្ទះពួកគាត់ចំនួន8គ្រួសារនៅចំណុចថ្មពៀនស្ថិតក្នុងឃុំព្រែកខ្សាច់ស្រុកស្គិរីសាគរកម្លាំងអាជ្ញាធរនិងសន្តិសុខក្រុមហ៊ុនក៏បានពង្រាយគ្នាដើរកាប់បំផ្លាញផលដំណាំពលរដ្ឋទាំង40គ្រួសារនោះដោយក្រុមហ៊ុនចោទថាពលរដ្ឋទាំងនោះបានដាំដំណាំប៉ះពាល់លើដីរបស់ក្រុមហ៊ុនអាស៊ីស្រីបានព្យាយាមតាក់ទងមន្ត្រីក្រសួងបរិស្ថានលោកគឹមលេងជាច្រើនលើកតែមិនអាចតាក់ទងបានរីឯអភិបាលរងខេត្តកោះកុងទទួលបន្ទុកដោះស្រាយដីធ្លីលោកអនភិរៈតែងតែបដិសេធមិនឆ្លើយឆ្លងជាមួយអាស៊ីសេរីតាមទូរស័ព្ទឡើយបាទលោកនាងជាទីមេត្រីប្រតិជនប៊ុតប៊ុនតេងអតីតសមាជិកគណៈកម្មាធិការរៀបចំបុណ្យសពលោកបណ្ឌិតកែមលីមានសង្ឃដីកាថាព្រះអង្គមិនចាប់អារម្មណ៍នឹងដីកាចាប់ព្រះអង្គនោះទេព្រះអង្គថាដីកានេះជាការគំរាមធ្វើទុកបុកម្នេញជនស្លូតត្រង់តែប៉ុណ្ណោះបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍មួយដែលខ្ញុំបាទបានជួបសម្ភាសន៍ជាមួយប្រតិជនប៊ុតប៊ុនតេងនៅក្នុងការផ្សាយវិទ្យុមុននេះបន្តិចបាទសូមអញ្ជើញទស្សនាដូចតទៅខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ពូយន្តពូញោមចឹងចឹងប្រគុណម្ចាស់ពេលនេះម៉ោងប្រមាណហើយប្រគុណម្ចាស់នៅកាលីហ្វ័រញ៉ាដូចជាម៉ោង4ភ្លឺជិត5ភ្លឺពូពូប្រគុណណាស់ប្រគុណម្ចាស់យ៉ាងម៉េចទៅសឹងលក់ទេបន្ទាប់ពីមានការចេញសេចក្តីប្រកាសពីតុលាការចំពោះការរំលោភសេចក្តីទុកចិត្តកិច្ចគេម្លំលុយកាក់ថ្លៃរៀបចំពិធីបុណ្យសពនឹងហើយឲ្យមានការឃុំខ្លួនបកាយព្រះអង្គផងចន្ទនពូញោមចន្ទបុត្រនឹងសហការីញាតិញោម
អ្នកតាមដានស្ដាប់អស៊ីសេរីទាំងអស់ឲ្យបានជ្រាបថាចំពោះអាត្មាមានបញ្ហាខ្លាំងខំប្រឹងសឹងយកធម្មពលដើម្បីយើងតតល់ជាមួយនឹងទង្វើដែលវាមិនសមរម្យដែលយើងចាត់ទុកថាវាជាទង្វើអាក្រក់បំពានមកលើសេរីភាពបំពានមកលើទង្វើល្អរបស់ក្រុមមនុស្សដែលគេបានប្រឹងប្រែងធ្វើសេចក្តីល្អជូនបុគ្គលល្អហើយចំពោះការចេញដីកាគុំខ្លួននេះវាខាត់កដាស់ទេចំណានពោះឲ្យតឡាកាបានប្រើប្រាស់ពេលវេលាមកយាយីដល់ក្រុមគណៈកម្មការបុណ្យសពហើយចោតប្រកាន់ដាក់ឲ្យស្ថិតនៅក្រមការឃុំខ្លួននិងការស៊ើបអង្កេតទៀងដែលគ្មានភ័ស្តុតាងតឡាកានៅកម្ពុជាកាន់តែបង្ហាញឲ្យឃើញច្បាស់ហើយថាមិនមែនជាតឡាការរហេតផលមិនមែនជាតឡាការកាត់ក្តីត្រឹមត្រូវទៅតាមនីតិវិធីច្បាប់ហើយអ្វីដែលតឡាការធ្វើគឺវាហួសពីច្បាប់ហើយតឡាការកម្ពុជាបច្ចុប្បន្ននេះធ្វើអ្វីវិស្មានចន្ទនពូស្មានថាអ្នកនេះខុសស្មានថាអ្នកនោះខុសហើយនៅក្នុងដីកានឹងគឺគេសន្និដ្ឋានគេសន្និដ្ឋានថាអាត្មាបានប្រព្រឹត្តខុសគឺក្បត់នៅទំនុកចិត្តឬក៏រំលោភលើសេចក្តីទុបចិត្តអីហ្នឹងគេសន្និដ្ឋានហ្នឹងណាបងហើយតុលាការនៅស្រុកខ្មែរមិនមានលទ្ធភាពស្វែងរកការពិតទេគឺមានលទ្ធភាពត្រឹមសន្និដ្ឋានអញ្ចឹងករណីអ្នកនយោបាយក៏ដោយករណីអ្នកប្រឆាំងជាមួយនឹងរដ្ឋាភិបាលជាទូទៅគឺតុលាការប្រើការសន្និដ្ឋានដើម្បីកាត់ទោសណាបងប្រគុណម្ចាស់ឥឡូវនេះតាមពិតទៅខ្ញុំកណាលើកមុនហាក់ដូចជាកំព្រាឯកាតែម្នាក់ឯងណាដែលត្រូវតឡាកាចេញដីកាឲ្យឆាប់ខ្លួនឯងឥឡូវនេះដូចជាអត់កំព្រារងាទេមនុស្សនៅជុំវិញខ្លួនខ្ញុំកណាទាំងអស់ហ្នឹងដែលធ្វើការដើម្បីផ្សាយព័ត៌មានពិតដើម្បីមានយុត្តិធម៌សង្គមហ្នឹងឥឡូវហ្នឹងត្រូវតឡាកានឹងឬមួយចេញដីកាឲ្យចាប់ខ្លួនចេញដីកាឃុំខ្លួនឬមួយក៏ហៅចូលទៅបំភ្លឺឯនៅតឡាកាជាដើមឥឡូវនេះមានទាំងប្រគុណម្ចាស់មានលោកប៉ាងួនទៀងមានលោកមឿនដុល្លារអីទៀតតើចលនាបែបនេះអាចធ្វើឲ្យអ្នកដែលនៅក្នុងស្រុកប្រមាណទៀតនោះដែលកំពុងតែធ្វើការផ្សព្វផ្សាយព័ត៌មានកំពុងតែធ្វើការដើម្បីនៅក្នុងអង្គការសង្គមស៊ីវិលដើម្បីជួយដល់រោគយុត្តិធម៌សង្គមជួយឲ្យមានសិទ្ធិមនុស្សអីជាដើមនៅប្រទេសកម្ពុជានឹងអាចធ្វើឲ្យពួកគាត់តក់ស្លុតលែងហ៊ានចេញមុខឬបំរាស់អំពីការគៀបសង្កត់អំពីការជិះជាន់ធ្វើទុកបុកម្នេញនឹងដែរទេប្រគុណម្ចាស់ចន្ទរពោអាត្មាទាញបញ្ហារួមឲ្យខ្ញុំបានជ្រាបនឹងអ្នកតាមដានស្ដាប់បានយល់ថាមិនមែនជាលក្ខណៈមួយដែលដោះស្រាយបញ្ហាហើយធ្វើឲ្យមានការរៀងចាលចំពោះការចូលរួមការងារដែលទាមទារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជូនប្រជាពលរដ្ឋខ្មែរមួយនគរនោះទេអាត្មាបានមើលឃើញកាន់តែច្បាស់ថារដ្ឋាភិបាលខ្មែរបច្ចុប្បន្ននេះគឺបានប្រើប្រាស់ប្រព័ន្ធតឡាកាដើម្បីចងគំនុំមិនមែនប្រើប្រាស់ប្រព័ន្ធតឡាកាដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋរបស់ប្រទេសជាតិមួយទេហើយការកាត់ក្តីរៀលដាល់មិនរើសមុខឲ្យតអ្នកណាដើរពីមុខខ្លួនគឺកាត់ក្តីគេទាំងអស់អ្វីដែលអាត្មាមើលឃើញសប្តាហ៍ថ្ងៃអ្នកកណ្ណាចមានញោមអគ្គមហាសេនាបតីហ៊ុនសែននេះដេជូដេជូហ៊ុនសែនប្រកាសដេជូវាទៅជាបុគ្គលស៊ីជោហ៊ុនសែនហើយបុគ្គលទីចូលហ៊ុនសែននេះផ្លូវជាតិមួយទាំងមូលចង់ដើមអ្នកឯងអ្នកណាដើរពីមុខបើមិនបុកគេបណ្ដូនទេក៏គេទម្លាក់ទៅលើផ្លូវដែរចង់មានន័យថារឿងកិច្ចការជាតិសង្គមរឿងកិច្ចការសាសនានេះមិនអាចបុគ្គលទីចូលធ្វើម្នាក់ឯងក៏ទេវាត្រូវមានការចូលរួមពីគ្រប់ភាគីទាំងអ្នកការពារសិទ្ធិមនុស្សទាំងដៃគូអភិវឌ្ឍន៍ទាំងអង្គការសង្គមស៊ីវិលទាំងប្រសង់ហើយប្រទេសជាតិមួយដែលមានអរិយធម៌និងវប្បធម៌ខ្ពង់ខ្ពស់មានប្រសង់ជាទីពឹងទីរលឹកប៉ុន្តែយើងអកុសលដែលក្នុងទស្សវត្សចុងក្រោយនេះយើងមានមីដឹកនាំដែលស៊ីជោហើយអ្នកណាដើរពីមុខខ្លួនជីះឡានបំពុកគេមានន័យថាបើអ្នកណាមួយដែលចង់និយាយពីបញ្ហាស្រុកទីចង់ចូលរួមដោះស្រាយបញ្ហាស្រុកទីតាមលទ្ធភាពនិងតាមចំណេះទូនីតិកតបកិច្ចរបស់គេនយោបាយរដ្ឋត្រីអាងវាងមិនអុយគីធើទេគឺប្រើប្រាស់ស្ថាប័នរដ្ឋមានតឡាការជាដើមដើម្បីនឹងកំចាត់គេឬក៏ប្រមានចាប់ពីដាក់គុកហើយការធ្វើយ៉ាងដូចនេះគឺរដ្ឋាភិបាលខ្លួនឯងនេះបានយកពលរដ្ឋរបស់ខ្លួន
ខ្លួនមួយប្រទេសធ្វើជាសត្រូវថ្មសូមទាញទីលហើយក៏រួមមួយថែមទៀតតឡាកាក្នុងមួយរយៈកាលចុងក្រោយដែលយើងមើលឃើញថាបានសហការកាន់តែជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលឬក៏ថាក្រមបញ្ជារដ្ឋាភិបាលក៏បានធ្វើរឿងមិនសមរម្យពីរសំខាន់គណៈរឿងមិនសមរម្យទី1គឺក៏បានចូលរួមរំលាយគណៈបក្សសង្គ្រោះជាតិដែលមានអ្នកគាំទ្រ3លានដូច្នេះរដ្ឋាភិបាលនិងតឡាកាលែងទៅជាដៃគូប្រឆាំងនិងដៃគូប្រកួតប្រជែងយោជីជំនះជាមួយនឹងគណៈបកសង្គ្រោះជាតិទៀតហើយនៅពេលនោះគឺតឡាកានិងរដ្ឋាភិបាលបានយកប្រជាពលរដ្ឋខ្មែរដែលជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិជាសត្រូវអញ្ចឹងនេះគឺជាការកាត់ក្តីចងកំហឹងកាត់ក្តីចងកំហឹងឲ្យអ្នកគ្រប់គ្រងបាត់បង់សេចក្តីសង្ឃឹមរបស់គេសេចក្តីសង្ឃឹមរបស់គេគឺគេចង់បានប្រជាធិបតេយ្យគេចង់បានការផ្លាស់ប្ដូរហើយរដ្ឋាភិបាលគ្មានសមត្ថភាពគ្មានជំហរក្នុងការប្រកួតប្រជែងគឺជាក្រុមមនុស្សដែលធ្វើកិច្ចការជីះឡានពំបុកគេកុំអោយគេដើរប្រកួតជាមួយខ្លួននោះបានពង្វែស្ថានភាពពីការប្រកួតជាមួយដៃគូមកប្រកួតជាមួយនឹងអ្នកទេសនាប្រកបណាលោកបណ្ឌិតកែមលីគាត់ថាជាទូទៅអ្នកឈោមឺវាមិនត្រូវគេមកវាយទេក៏ប៉ុន្តែក្នុងសមរភូមិកម្ពុជាសប្តាហ៍ថ្ងៃគេប្រើប្រាស់តឡាកាមកវាយអ្នកឈោមឺយើងឃើញរឿងឧទាហរណ៍ជាច្រើនទៀតដូចជាករណីក្រុមអ្នកប្រព្រឹត្តអាក្រក់គឺប្រើប្រាស់ទីតាំងមួយជួលមិនយ៉ាងធំសន្ធឹកសន្ធាប់អ្នករងគ្រោះគឺមិនជន់រងគ្រោះគឺមិនហើយដល់ពេលអ្នកដែលប្រព្រឹត្តបទល្មើសមិនរងគ្រោះទៅជាគេកាត់កងមិន92ក្បាលដូច្នេះរឿងនឹងហើយដែលថ្មមើលឃើញថាតឡាកាស្រុកខ្មែរគឺមិនដែលហ៊ានចាត់វិធានការនឹងកាត់ក្តីត្រូវឬបញ្ហាទេគឺកាត់ក្តីពង្វែដានកាត់ក្តីបន្លប់មតិមហាជនកាត់ក្តីបិទភ្នែកគេហើយបើសិនជាស្ថានភាពដែលស្ថាប័នជាតិខ្វាក់យ៉ាងនេះជនរួមជាតិបរងចាំឲ្យយើងមានផ្លូវមួយដើរត្រឹមត្រូវគឺផ្លូវយុត្តិធម៌យើងដើរមិនដល់ទេពីព្រោះស្ថាប័នជាតិវាខ្វាក់រួចបាត់ទៅហើយចំណងពូវាបើមិនខ្វាក់ទេក៏បិទមុខនោមគីដើរដែលយើងអ្នកដើរតាមពីក្រោយបើមិនបុកគូតទេក៏ធ្លាក់ទឹកហើយដូច្នេះសូមញាតិញោមមេត្តាពិចារណាថាផ្លូវសពថ្ងៃនេះផ្លូវជាតិខ្មែរសពថ្ងៃនេះយើងដើរមិនកើតទេបើយើងដើរបានលឿនយើងដើរបានមុនក៏គង់តែនាយករដ្ឋមន្ត្រីជិះឡានបំបុកយើងពីក្រោយដែរយើងត្រូវថាចាប់ដើមនោមគ្នាធ្វើផ្លូវយុត្តិធម៌មួយឲ្យត្រឹមត្រូវដោយខ្លួនយើងហើយយើងនោមអ្នកដើរហើយដល់ចុងក្រោយរឿងមិនត្រឹមត្រូវគឺគាត់ចាប់ដើមកាត់ក្តីអ្នកដែលរៀបចំពិធីបុណ្យជូនលោកដេតកែមលីដែលមានអ្នកគ្រប់គ្រងរឹបលៀនអ្នកចេញមកគ្រប់គ្រងនិងចូលរួមកាន់មរណទុក្ខលោកដេតកែមលីហើយគាត់បែរជាមកកាត់ក្តីទូអង្គដូច្នេះតឡាកាមិនបានស្វែងយល់អំពីទុក្ខកង្វល់របស់ប្រជាពលរដ្ឋពិតប្រាកដទេគឺគាត់ព្យាយាមកាត់ក្តីអ្នកនាំមុខប្រជាពលរដ្ឋនិងអ្នកនាំមុខជនរងគ្រោះពីដើមពុះដូចមកកាត់ក្តីអាត្មាកាត់ក្តីប៉ាងន្ទៀងកាត់ក្តីមុនតឡានេះគឺបានធ្វើឲ្យប្រជាពលរដ្ឋកាន់តែឆេះកំហឹងខឹងខ្លាំងគឺខឹងនឹងតឡាកាហើយប្រជាពលរដ្ឋបាននិយាយតគ្នារួមទាំងអាត្មាផងថាចោះរឿងយុត្តិធម៌លោកបណ្ឌិតកែមលីតឡាកាមកដល់ពេលនេះបិទសំណុំរឿងឈឹងមិនមានចាត់វិធានការរយុត្តិធម៌ជូនក្រុមគូសានិងជូនរងគ្រោះទេបែជាអ្នកដែលធ្វើការស្វែងរកយុត្តិធម៌និងការពារតម្លៃវីរៈជនខ្មែរបែជាខ្លាយទៅជាជនរងគ្រោះដែលត្រូវបានតុលាការគេចេញដីកាឃុំខ្លួនយ៉ាងដូចនេះវាជារឿងមួយបង្កើតសត្រូវហើយវិធីនៃការបង្កើតសត្រូវរបស់តុលាការខ្មែរគឺគេបង្កើតសត្រូវទី1គឺគេបង្កើតសត្រូវលើមេគំនិតមហាជនហើយគេកាត់ក្តីដើម្បីខ្លាយជាសត្រូវទី2គឺអ្នកណាហ៊ានចូលរួមការពារគណិតហើយរឿងដែលសំខាន់យើងបានមើលឃើញច្បាស់ហើយថាមកដល់ម៉ោងនេះពួករដ្ឋាភិបាលហើយនឹងតឡាកាគ្មានសັດសមត្ថភាពការពារជីវិតលោកបណ្ឌិតកែមលីហើយលោកបណ្ឌិតកែមលីត្រូវបានក្រុមអន្តរជាតិបាញ់សម្លាប់ទាំងកណ្ដាលថ្ងៃនៅក្នុងទីក្រុងភ្នំពេញហើយពួកគេមិនបានយកចិត្តទុកដាក់ពេញលេងធ្វើការស្រាវជ្រាវរោហេតុពិតសំបីតែវីដេអូពិតក៏គេមិនហ៊ានបញ្ចេញឲ្យយើងឃើញផងហើយក៏គេមិនព្រមកាត់ក្តីរយុទ្ធធម៌ផងបែជាគេចាប់ដើមធ្វើរឿងមិនត្រឹមត្រូវមកកាត់ក្តីក្រុមអាត្មានិតិមានន័យថា
តុលាការនិងរដ្ឋាភិបាលកម្ពុជាហាក់បីដូចជាប្រងើយកន្តើយមិនការពារជីវិតលោកកែមលីហើយចូលរួមសម្លាប់ជីវិតនិងកិត្តិយសលោកកែមលីមកដល់មុខនេះអាត្មានិយាយមិនខ្លាចគេចាប់ដាក់គុកឬក៏ឃុំទីទេព្រោះអាត្មាត្រូវបានគេឃុំហើយមុខនេះអាត្មានិយាយពីក្នុងគុកតាអឺមែននិយាយក្នុងទីតាំងមួយមានសេរីភាពឯណាពីព្រោះគេចេញដោយការឃុំខ្លួនហើយដូច្នេះពីមុនពីដើមឡើយយើងមិនហ៊ាននិយាយទេដោយសារយើងគិតថាប៉ះពាល់ដល់សុវត្ថិភាពហើយប៉ះពាល់ដល់រឿងផ្សេងផ្សេងទៀតដែលយើងត្រូវធ្វើកិច្ចការដើម្បីសុខសាសនានិងជាតិយើងបន្តប៉ុន្តែទោះជាយើងនៅស្ងៀមយ៉ាងណាក៏ដោយភាសាលោកបណ្ឌិតកែមលីថាយើងរស់នៅក្នុងព្រៃដែលសម្បូរសត្វសាហាវថ្ងៃណាមួយក៏សត្វនឹងខាំយើងហើយយើងទាំងអស់គ្នាជាជនរងគ្រោះរស់នៅក្នុងព្រៃសត្វសាហាវក៏ប៉ុន្តែគ្រាន់តែវាមិនដល់វិញយើងដែលយើងរងគ្រោះប៉ុណ្ណោះដូច្នេះយើងអង្កេតមើលឃើញហើយថាពីថ្ងៃមុនលោកជនច័ន្ទបុតត្រូវបានតុលាការកាត់ទោសថ្ងៃនេះត្រូវបានគេកាត់ទោសដោយគុណបុត្របុណ្យតេញនិងអ្នកពីរអ្នកផ្សេងទៀតហើយថ្ងៃក្រោយគេនឹងកាត់ទោសអ្នកផ្សេងទៀតហើយបើសិនជាយើងមិនចាប់ដើមយកចិត្តទុកដាក់ឈឺចាប់និងឈឺឆ្អែលចំពោះកិច្ចការយុត្តិធម៌នេះទេយើងនឹងរងគ្រោះគេកាត់ទោសយើងតាមចិត្តគេចង់បន្តវិញគ្នាម្ដងហើយម្ដងទៀតម្នាក់ម្ដងម្នាក់ម្ដងដូច្នេះយើងមិនត្រូវបន្តពីលវេលាឌីមទុកដេកអប់ទុកអោយគេកាត់ទោសយើងហើយមិនព្រមនិយាយទុកអោយគេកាត់ទោសអ្នកដទៃទេដូច្នេះយើងត្រូវតែនិយាយត្រង់ថាតុលាការបានរួមដៃបំផ្លាញសេចក្តីថ្លៃថ្នូរនិងកិត្តិយសនុភាពរបស់លោកបណ្ឌិតកែមលីថ្មបានលើកឡើងជាលើកទី2ហើយថាអ្នកដែលបំផ្លាញនិងសម្លាប់ជីវិតលោកបណ្ឌិតកែមលីជាអ្នកមានទុះអក្រិតមួយប៉ុន្តែតុលាការនិងរដ្ឋាភិបាលប្រើប្រាស់ស្ថាប័នជាតិគឺតុលាការមកកាត់ក្តីអ្នកការពារតម្លៃលោកកែមលីគឺជាក្រុមមហាអក្រិតជនអ្នកសម្លាប់លោកកែមលីជាអក្រិតជនអ្នករួមដៃប្រើប្រាស់ស្ថាប័នរបស់ជាតិកាត់ក្តីទាំងអត់មយាតថ្លៃថ្នូរអយកិត្តិយសនុភាពរបស់លោកបណ្ឌិតកែមលីរលាយគឺជាក្រុមមហាអក្រិតជនប្រគុណម្ចាស់តើក្រុមមហាអក្រិតជននឹងបើប្រគុណម្ចាស់រៀបរាប់ឈ្មោះវិញអាចរៀបរាប់បានទេពីព្រោះខ្ញុំកណាលើចាំថានៅពេលដែលលោកពេជ្រស្រស់ប្រធានគណៈបកយុវជននឹងដាក់ពាក្យប្តឹងប្រគុណម្ចាស់ហើយនឹងគណៈកម្មការរៀបចំពិធីបុណ្យនឹងពីររូបទៀតគឺលោកបុត្រគឺលោកប៉ាងួនទៀងហើយនឹងលោកមឿនដុល្លារហ្នឹងលោកនាយករដ្ឋមន្ត្រីពេលនោះឯងចាប់ផ្ដើមងាកមកសនោះសណោកលោកបណ្ឌិតកែមលីរហូតដល់ដំបូងឡើយលោកបានជួយវិភាគទានដោយគាត់ប្រើប្រាស់បណ្ដាញផ្សព្វផ្សាយរបស់គាត់នឹងយកទៅឲ្យដល់ផ្ទះលោកបណ្ឌិតកែមលីនៅស្រុកកំឡៅតែម្ដងជួយវិភាគទានថ្លៃបបរពេលដែលរៀបចំពិធីបុណ្យសពលើក្រោយនេះពិធីបុណ្យខួបលើក្រោយនេះបន្ទាប់មកទៀតនឹងគាត់ក៏ចេញថ្លៃជួយថ្លៃធ្វើចេតិយគឺសាច់រឿងនឹងគឺកាលពេលដំណើរគ្នាតែម្ដងនៅពេលដែលលោកនាយករដ្ឋមន្ត្រីចាប់ផ្ដើមមកគិតគូរឿងលោកបណ្ឌិតកែមលីនោះក៏ចាប់ផ្ដើមមានយុវជនឯណាប្រធានយុវជនឯណានោះមកប្តឹងប្រគុណម្ចាស់ហើយនឹងលោកប៉ាងួនទៀងនិងលោកមឿនដុល្លារតែម្ដងដូច្នេះតើក្រុមមហាអក្រិតជនដែលប្រតិជនមានដឹកការមិញនឹងអាចសម្ដៅទៅលោកនាយករដ្ឋមន្ត្រីផ្ទាល់នឹងដែរទេនៅពេលដែលលោកចេញមុខនៅពេលនឹងជុំគ្នាដែរនោះគណរពោថ្មមើលឃើញក្រមមហាអក្រិតជនទី1គឺស្ថាប័នតុលាការនេះជាក្រមមហាអក្រិតជនមួយក្រមហើយក្រមមួយទៀតគឺក្រមអ្នកដែលចូលរួមចែងលុយជួលទឹកចិត្តតុលាការឲ្យកាត់ក្តីអាត្មាក្រមមួយទៀតជាក្រមមហាអក្រិតជនដែលគឺក្រមអ្នកដាក់ពាក្យប្តឹងអាត្មាហេតុអីបានពួកគេមិនដាក់ពាក្យប្តឹងអ្នកណាសម្រាប់លោកកែមលីមិនរោយុត្តិធម៌មិនដាក់ពាក្យប្តឹងអយតឡាកាចាប់ដើមចាត់វិធានការតឹងតែងត្រឹមត្រូវដើម្បីធានាយុត្តិធម៌ជូនលោកដឹកកែមលីមិនក៏គេមិនដាក់ហើយរឿងលោកនាយករដ្ឋមន្ត្រីចេញលុយថ្លៃបបរនាយករដ្ឋមន្ត្រីចេញលុយធ្វើកិច្ចការនេះគឺជាផែនការអ្នកដាក់ពាក្យប្តឹងក៏ប្តឹងតាមផែនការរំលាយកិច្ចការនុភាពនិងបំផ្លាញសេចក្តីថ្លៃថ្នូររបស់លោកកែមលីហើយអ្នកដែលចូលលុយក៏ចូលក្នុងគូបំណងកំ plaign សេចក្តីថ្លៃនេះដូច្នេះលុយនឹងលុយពឹសពុលទៅវិញទេអាត្មាមិនចង់ថាដល់លុយពឹសពុលទេប៉ុន្តែនេះគឺជាឧបករណ៍បំ plaign សេចក្តីថ្លៃនោះលោកកែមលីដែលពីដើមឡើយយើងឃើញអ្នកចូលរួមជាមួយនឹងការកសាងប្រជាដីលោកនិតកែមលីចូលហូរហែតាំងពីថ្ងៃដែលមានវត្តមានប្រាក់នយោបាយរដ្ឋមន្ត្រីមនុស្សដកដៃចេញព
ីព្រោះគេអត់ចង់ដើកបែកខ្លាចគេចង់ធ្វើបុណ្យជាមួយលោកយុវរងត្រីខ្លាចកើតទៅជុំគ្នាជាតិក្រោយទៀតប្រហែលជាគេមិនចង់ដើកបែកខ្លាចកើតបុកហ្នឹងថាមើលព្រោះកើតចូលចិត្តបុកដូចបុកអាត្មាជាដើមអាត្មាដើកខាងមុខកើតបុកអាត្មាតាមរយៈប្រើប្រាស់យន្តការតុលាការនេះហើយយើងសន្លឹងមើលមួយទៀតអាត្មាមានការសោកស្ដាយត្រង់ពូតុលាការมันមានភើសតាងគ្រប់គ្រាន់ក្នុងការកាត់ក្តីអាត្មាទេហើយតុលាការមិនបានយកចិត្តទុកដាក់មើលលើការងារដែលអាត្មាបានធ្វើការពារកិត្យានុភាពលោកកែមលីគេបែរជាមោរឹតបិទចំពោះការងារដែលអាត្មាបានធ្វើត្រឹមត្រូវហើយជូនលោកលោកកែមលីរឿងរូបភាពទាំងអស់នេះយើងពំវេដានទៅវិញគឺជាការឈឺចាប់មួយដែលយើងទាំងអស់គ្នារួមគ្នាជួយទំលុះទំលាយរឿងអស់នេះអាត្មាបានលើកឡើងនៅក្នុងការផ្សាយវីដេអូតាម Facebook អាត្មាផ្ទាល់មិញថាយើងប្រៀបបានអ្នកកណ្ដាលសពថ្ងៃធំដូចភ្នំហើយពួកគេជាភ្នំផ្ដាច់ការបើញោមនឹងអាត្មាមិនរួមគ្នាគឺថ្មផ្ដាច់ការម្នាក់ម្ដុំយកទៅវៃកំតិចចូលទេថ្មផ្ដាច់ការនិងភ្នំផ្ដាច់ការនេះនឹងคล้ายទៅជាបន្ទុកដតធ្ងន់ដែលយើងទាំងអស់គ្នានឹងរួមគ្នាទូលម្ដងម្នាក់ម្ដងម្នាក់ដូច្នេះយើងគូតែគុំដើទូលថ្មផ្ដាច់ការសូមញាតញោមចូលរួមជាមួយអាត្មាគឺថ្មផ្ដាច់ការវៃកំតិចចូលវៃកំតិចចូលតាមរូបភាពផ្សេងផ្សេងដែលយើងអាចធ្វើទៅបានពីព្រោះពួកគេគ្មានចេតនាណាមួយល្អដែលហ៊ានការពារខ្មែរស្នេហាជាតិពុទ្ធប្រកបនិងអ្នកចូលរួមដើម្បីជាតិពុទ្ធប្រកបទេផ្ទុយទៅវិញអយតាអ្នកណាយល់សុខទុក្ខរបស់ជាតិនិងចូលរួមកិច្ចការសកម្មដើម្បីការពារពលរដ្ឋភាពជាតិទឹកដីនិងសាសនាគឺគេប្រហារយើងទាំងអស់អ្នកខ្លះគេប្រហារជីវិតអ្នកខ្លះគេប្រហារកិត្តិយសអ្នកខ្លះគេប្រហារការងាររបស់យើងការងាររបស់អាត្មាគឺចូលរួមដឹកនាំញាតិញោមឲ្យធ្វើអំពើត្រឹមត្រូវគេវៃប្រហារទីតាំងដែលយើងអាចធ្វើការបានតាមរយៈដីកាឃុំខ្លួនយើងនេះឯងដូច្នេះយើងមិនត្រូវនៅស្ងៀមទេញាតិញោមសូមអញ្ជើញត្រៀមរៀបចំខ្លួនប្រានដោយអាត្មាបានស្ដាប់ព័ត៌មានបាញ់មិញហើយគេហ៊ានដុតផ្ទះយើងគេអត់កែទេរយៈពេលដែលគេចាប់ដើមបង្កើតរដ្ឋាភិបាលអាណត្តិទី5គេប្រើពាក្យថាកែតម្រង់ស៊ីជំរឿប៉ុន្តែញាតិញោមមើលទៅគឺកែតម្រង់ដុតផ្ទះទេមិនមែនជាលក្ខណៈកែតម្រង់យុតិធម៌ក្នុងអាណត្តិទី5សមិទ្ធផលដែលគេធ្វើបានល្អជាងគេគឺគេសម្រាប់លោកមន្តីកែមលីអាក្រក់មែនទែនហើយរឿងកែតម្រង់ស៊ីជំរឿសម្រាប់អាណត្តិទី5នេះគឺគេសម្រាប់កិត្តិយសនិងឆន្ទៈពរដ្ឋ3លាននេះគេកាត់ដីសម្រាប់សមិទ្ធផលធំធេងណាអាណត្តិទី5នេះមានសមិទ្ធធំសមិទ្ធផលធំធេងធំជាងគេក្នុងខែកក្កដា16គឺសម្រាប់លោកមន្តីកែមលីសមិទ្ធផលទី2គឺគេសម្រាប់ឆន្ទៈពរដ្ឋ3លាននេះហើយសមិទ្ធផលទី3ដែលគេនឹងរៀបចំធ្វើនេះគឺគេនឹងចាប់ផ្ដើមបោះឆ្នោតអេកតោភិគីបោះឆ្នោតតែបកគីនិងបរបយហើយក្រោយពីគេរៀបចំបោះឆ្នោតបរបយហើយគេនឹងបណ្ដោយឲ្យជនជាតិចិនមកលៀបត្របាក់យកធនធានខ្មែរទៅពង្រឹងសេដ្ឋកិច្ចរបស់គេហើយសមិទ្ធផលទី4ដែលរដ្ឋាភិបាលគេបានធ្វើនិងកំពុងធ្វើនេះគឺគេចាប់ផ្ដើមផ្ដល់ភាពស្របច្បាប់ដល់អតសញ្ញាណឬក៏ថាបានរស់នៅអចិន្ត្រៃយ៍ស្របច្បាប់ដល់ជនអន្តោប្រវេសន៍យូនហាណូយដែលកំពុងរស់នៅលើទឹកដីយើងនេះគឺជាសមិទ្ធផលបំផ្លាញសពសាបើសិនជាញាតិញោមនៅពីនេះមិនបានសម្លឹងមើលឃើញសមិទ្ធផលអាណត្តិទី5ដែលគេធ្វើអាក្រក់ប៉ុណ្ណឹងហើយអាណត្តិទី6នឹងមានសមិទ្ធផលកាន់តែអាក្រក់ជាងនោះតទៅហើយបើយើងបន្តស៊ូទប់ទល់ចូលរួមចំណែកដើម្បីទប់ស្កាត់កុំអោយរដ្ឋាភិបាលអាណត្តិទី6កើតឡើងទេយើងនឹងមានវាសនាអាក្រក់ណាស់ជាតិសាសន៍យើងចំណានពូប្រគុណម្ចាស់ប្រគុណម្ចាស់ថ្ងៃនេះមានដេកាធុំធុំណាស់ពាក្យធុំធុំណាស់មានតាំងពីជារដ្ឋាភិបាលចងគំនុំរដ្ឋាភិបាលចងកំហឹងរដ្ឋាភិបាលគ្មានសមត្ថភាពស្ថាប័នជាតិខ្វាក់ធ្វើបាបតាំងពីអ្នកឈោមមើលហើយប្រហារទាំងអស់ប្រហារទាំងជីវិតប្រហារទាំងកិត្តិយសប្រហារទាំងការងារផងប្រគុណម្ចាស់ថ្ងៃណានិមន្តទៅស្រុកខ្មែរវិញទៅស្រុកខ្មែរវិញគឺទៅតស៊ូឥឡូវនិយាយគ្នាឲ្យច្បាស់សេចក្ដីការបើសិនជាអាត្មាមិនតស៊ូមិនដឹកនាំចលនាអីមួយក៏គង់តែអាត្មាងក់ដូច្នេះពេលវេលានេះដោយអាត្មាបានចម្រើនពោប្រាប់ញាតិញោមពីមុនមុនហើយថាទុកពេលវេលាសិក្សាពីផែនការពីគោលនយោបាយពីច្បាប់ខ្លះដើម្បីពង្រឹងគុណវុឌ្ឍិ
្មានឹងឲ្យសំរុំជាអ្នកចូលរួមចំណែកក្នុងការដោះស្រាយបញ្ហាជាតិហើយអាត្មាកំពុងតែរៀបចំកម្មវិធីសិក្សាផ្ទាល់ខ្លួនរបស់អាត្មាក៏ប៉ុន្តែបើកលៈទេសៈទៀមទាត្រូវឲ្យអាត្មាវិលទៅជួយស្រុកតាមរយៈចលនាមហាជនអីផ្សេងៗប្រហែលជាអាត្មានឹងទៅហើយរូបភាពណាមួយដែលអាត្មារួមចំណែកជួយជាតិអាត្មាបានអាត្មានឹងធ្វើចម្រើនពរយើងមកដល់ពេលនេះមិនអាចរងចាំឲ្យពួកដាច់ការគេប្រហាជន់ស្លូតត្រង់ដែលជាជន់រួមជាតិរបស់អាត្មាទេហើយអ្វីដែលអាត្មាសោកស្ដាយជាងគេគឺស្ដាយក្រែងពួកផ្ដាច់ការសន្លប់អាត្មានៅពេលដែលអាត្មាមិនបានធ្វើវិភាកទានសំរុំជួនជាតិនិងសាសនារបស់អាត្មាដូច្នេះយើងត្រៀមខ្លួនយើងនឹងត្រឡប់ទៅវិញក៏ប៉ុន្តែមិនត្រឡប់ទៅម្នាក់ឯងឲ្យពួកផ្ដាច់ការប្រហាអាត្មាទេគឺយើងត្រឡប់ទៅវិញជាមួយនឹងចលនាណាមួយដែលយើងអាចជួយស្រុកទីយើងបានប្រគល់ម្ចាស់បានរំលឹកពីពាក្យចលនានឹងធ្វើឲ្យខ្ញុំកណានឹកឃើញដល់អ្វីដែលលោកសំរងស៊ីប្រកាសប្រហែលថ្ងៃមុននេះគឺចលនាសង្គ្រោះជាតិនឹងប្រគល់ម្ចាស់តើប្រគល់ម្ចាស់អាចអ្វីតម្លៃចលនាសង្គ្រោះជាតិនឹងបានបែបណាដែរប្រគល់ម្ចាស់ប្រហែលជាបានដឹងហើយមាននិន្នាការមនុស្សមួយចំនួនដែលនិយមគ្រប់គ្រងគណៈបកជាអ្នកគណៈបកសង្គ្រោះជាតិដែរប៉ុន្តែនិយមគ្រប់គ្រងផ្នែកលោកកឹមសុខានឹងហាក់ដូចជាមិនគ្រប់គ្រងចលនាសង្គ្រោះជាតិនឹងទេខ្ញុំកណាចង់ឲ្យប្រគុណម្ចាស់ជួយវាយតម្លៃបន្តិចមើលតើចលនាសង្គ្រោះជាតិនឹងដំណើរការនឹងបានល្អទេគួរតែរួបរวมគ្នានៅពីក្រោយចលនានឹងទេឬមួយក៏គួរតែកុំបង្កើតចលនានឹងឲ្យពង្រឹងតែគណៈបកសង្គ្រោះជាតិដោយមនុស្សមួយចំនួនផ្ដាល់យោបល់បាទក្រាចន្ទរពោចំពោះគូលបំណងនឹងទឹះដៅបង្កើតចលនាវាមិនអាក្រក់ទេក៏ប៉ុន្តែរឿងដែលអាក្រក់វាអាចរឿងយន្តការនៃការធ្វើការអាត្មាគំត្រូហើយនឹងលើកទឹកចិត្តដើម្បីចូលរួមចំណែកដោះស្រាយបញ្ហាជាតិមួយបានមានគណៈបកមួយមានរដ្ឋាភិបាលមួយទេវាត្រូវមានចលនាមកពីក្រុមផ្សេងផ្សេងដែលជួយចូលរួមចំណែកជួយរុញជួយដល់ឲ្យស្ថានភាពនឹងវាបានប្រសើរឡើងក៏ប៉ុន្តែរឿងដែលមានប្រតិកម្មបញ្ហាមួយចំនួនធំអាត្មាបានធ្វើការសិក្សាស្ទង់នឹងវិរិយតម្លៃមើលទៅគឺប្រហែលមកពីរបៀបធ្វើការហើយនឹងយន្តការនៃការចូលរួមទេដែលយើងអាចនៅមានបញ្ហាខ្លះប៉ុន្តែនៅមានជំនឿនិងមានសុតិធិនិយមថាចលនានេះវានឹងជាចលនាធំមួយជួយដោះស្រាយបញ្ហាស្រុកទីជាមួយនឹងគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែសូមអោយអ្នកស្ថាបនិកមីគំនិតនិងមីចលនាទាំងអស់មីតាប្រើប្រាស់យុទ្ធសាស្ត្រជាធម៌អាត្មាលើកម្ដងហើយម្ដងទៀតថាពេលវេលានេះដំណាក់កាលនេះមីតាកុំប្រើអារម្មណ៍លួងលោមប្រើអារម្មណ៍ខឹងសម្បាវ័យប្រហែលអ្នកតស៊ូជាមួយគ្នាយើងគូតែប្រើប្រាស់ពេលលៀងគួយជាមួយគ្នាគូសផែនទីដើម្បីយើងដើរបើសិនជាយើងខ្វះផែនទីដើរទេវាមិនខុសគ្នាពីរដ្ឋាភិបាលនិងស្ថាប័នជាតិខ្វាក់ទេយើងអត់ចង់ធ្វើជាក្រុមខ្វាក់ដែលខ្វះយុទ្ធសាស្ត្រយ៉ាងដូច្នោះទេហើយអាត្មាសូមទទូចនឹងបិណ្ឌបាតដល់ញាតិញោមជនរួមជាតិថារយៈពេល3ទសវត្សរ៍នេះគឺយើងវ័យខ្មាំងត្រូវខ្មែរឥឡូវនេះខ្មាំងរបស់យើងគឺអ្នកសម្លាប់ឆន្ទៈយើងខ្មាំងរបស់យើងគឺក្រុមអ្នកកាត់ក្តីសម្លាប់កិត្តិយសមនុស្សដែលយើងស្រឡាញ់គឺលោកបណ្ឌិតកែមលីដល់ពេលញាតិញោមវ័យវាអត់វ័យខ្មាំងបែរមកវ័យខ្មែរដែលចូលរួមកិច្ចការដើម្បីខ្មែរគឺខ្មែរនៅក្នុងគណៈបក្សសង្គ្រោះជាតិខ្មែរស្នេហាជាតិនៅក្នុងចលនាសង្គ្រោះជាតិដូច្នេះយើងត្រូវយកពេលវេលាមកគិតពេលនេះមិនមែនមកវ័យមនុស្សដែលនៅអង្គុយជាមួយសមរភូមិនិងអង្គុយក្បែរយើងឲ្យគ្នាខ្លាយទៅជាអ្នកមានការឈឺចាប់ទេយើងឈឺចាប់ត្រឹមពួកដៃការវ័យប្រហែលយើងល្មមគ្រប់គ្រាន់ហើយហើយអ្នកដែលឈរតស៊ូក្នុងសមរភូមិរយុទ្ធធัวមួយជាមួយគ្នាមិនគួរវ័យគ្នាឲ្យខ្លាយទៅជាអ្នកមានជំងឺផ្លូវចិត្តទេកាលណាយើងឈឺផ្លូវចិត្តយើងដំបៅផ្លូវចិត្តពួកយើងមិនមានធម្មពលគ្រប់គ្រាន់ក្នុងការតស៊ូច្បាំងជាមួយខ្មាំងទេហើយ3ទសវត្សរ៍ដែលអាត្មាលើកម្ដងហើយម្ដងទៀតថាយើងដេញខ្មាំងតែងប់ខ្មោចខ្មែរយើងដេញខ្មាំងងប់ខ្មោចខ្មែរច្រើនរឿងច្រើនតណកាលមកហើយអញ្ចឹងតណកាលចុងក្រោយនេះមិនចង់ឃើញយើងដេញខ្មាំងចាញ់ពីស្រុកខ្មែរងប់លើទឹកដីរបស់ខ្លួនហើយចុងក្រោយបង្អស់យូននៅពេញទឹកដីយើងអត់ចង់ដើរតាមផ្លូវនោះទេគឺយើងរកផ្លូវដើរមួយដែលសំរុំបង្កើតយន្តការការងារមួយសំរុំហើយចលនានេះអាត្មាគ្រប់គ្រងឲ្យដើរទៅមុខតែមិនមែនគ្រប់គ្រងឲ្យដើរទៅមុខទាំងកំហុកហើយមិនមានយុទ្ធសាស្ត្រច្បាស់លាស់អាត្មាសង្កត់ធ្ងន់ជាងគេគឺយុទ្ធសាស្ត្រយុទ្ធសាស្ត្រនឹងផែនទីបើសិនជាបុគ្គលណាមួយឧទាហរណ៍សំរៀងស៊ីគ្រ
ើតចាស់អត់មានលទ្ធភាពដើរទៅមុខទៀតអតីតសមាជិកគណៈបកសង្គ្រោះជាតិមិនមានលទ្ធភាពដើរទៅមុខទៀតទុកផែនទីឲ្យអ្នកជំនាន់ថ្មីឡើងមកកាន់ហើយគេដើរតាមផ្លូវដែលយើងចង់បានវាប្រៀបបានដូចស្រុកអាមេរិកនិងស្រុកដទៃទៀតដែលអ្នកបង្កើតគណិតសម្រាប់ការពារជាតិគេបានងើបអស់បានអាត្រេតអស់ប៉ុន្តែអ្នកដែលមកថ្មីទោះជាមានសន្តិកេងកាងយ៉ាងណាសន្តិមិនពរោះដូចជាលោកត្រាំជាដើមក៏ត្រូវតែដើរតាមផែនទីជាតិរបស់គេអញ្ចឹងយើងចង់ចាប់ដើមដើរវិធីហ្នឹងដែលទាំងអស់គ្នាក្នុងគណៈបក្សសង្គ្រោះជាតិបើកើតអាត្រេតកើតចាស់ទៅគាត់មិនអាចធ្វើកិច្ចការដើម្បីជាតិបានអ្នកថ្មីឡើងមកយល់ផែនទីច្បាស់លាស់ស្គាល់ផ្លូវត្រូវដើរពុតប្រកបច្បាំងជាមួយខ្មាំងពីប្រកបមែនវ័យខ្មាំងត្រូវខ្មែរទេចិនរិនពូនេះរឿងដែលថ្មីចង់បានគណៈខ្ញុំគណៈសូមអរប្រគុណម្ចាស់ជាថ្មីម្ដងទៀតដែលខំងើបតាំងពីព្រឹកមកដើម្បីចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងឥឡូវនេះម៉ោង5ហើយម៉ោង5ភ្លឺនៅរដ្ឋកាលីហ្វ័រញ៉ាហើយខ្ញុំគណៈសូមថ្វាយបង្គំលាប្រគុណម្ចាស់ទៅត្រឹមនេះហើយសង្ឃឹមតែប្រគុណម្ចាស់អាចត្រឡប់ទៅសឹងវិញបានមិនទិញទួចអឺអាតោស្មូកអឺហ្វ្រេសណូមិនបានសឹងទេទៅទៀតហើយណានពូណាអញ្ចឹងក៏សូមឲ្យនិមន្តធ្វើដំណើរបានសុខសប្បាយតាមផ្លូវពូពូណានពូអរគុណបាទលោកនៃនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អេស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអេស៊ីសេរីសូមជូនពរលោកនៃនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសុស្ដី